បាទជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះថ្ងៃអាទិត្យថ្ងៃមានលឹកថ្ងៃមានលៀបណាបងប្អូនអាដើរលេងកំសាន្តផ្សារថ្ងៃនេះទៅថៃវ៉ាស្នុទៅទិញត្រឹបជើងអាវសន្ថនផ្សេងសម្រាប់ជាងមានជាងនឹមទៅទិញរបស់របរនៅថៃវ៉ាស្នុបងប្អូនណាក៏យើងបានទៅតាមដងផ្លូវមានបកាស្អាតស្អាតចែកជូនពុកម៉ែបងប្អូនទស្សនាជាដល់ហើយបងប្អូនណាក៏មិនឆ្ងាយទេបាទដើមឈើដែលត្រូវភ្លៀងក៏បានស្អាតណាបាទមកដល់ហើយបងប្អូននៅខាងស្ដាំដៃយើងត្រឡប់ឡានត្រឡប់ឡានត្រឡប់ឡានហើយក៏យើងបានទៅទិញរបស់របរឧបករណ៍នេះដល់ហើយបងប្អូនណាលាវចូលអាទិត្យថៃវស្តុមិនសូវមានមនុស្សទេបងប្អូនណាមិនដូចលោតាត់លោតាត់មនុស្សច្រើនណាអានេះគឺសម្រាប់ទិញគ្រឿងມືជាងគេលក់តែគ្រឿងມືជាងចុះពីលើឡានហើយបងប្អូនត្រូវកាហ្វេសិនរដាប់រែកទៅរកកាហ្វេមានកម្លាំងដើទិញកាហ្វេសិនបងប្អូនណាបាទណាក់មួយកែវលេខទៅឃើញកាហ្វេក៏ដាក់កាហ្វេមួយសិនទៅសាំងកាហ្វេគេដើរលេងបងប្អូនដើរលេងជុំខ្ញុំបាទនេះក្នុងហាងថៃវ៉ាស្លុសូមមានមនុស្សទេព្រោះអីអានេះគេលក់តែរបស់ប្រើប្រាស់ជាងណាបងប្អូនប្រើប្រាស់ជាងទៅទិញត្រឹបជើងទៅទិញអោសថនផ្សេងឧបករណ៍ប្រើប្រាស់សម្រាប់ជាងក៏យើងបានទិញឧបករណ៍កាហ្វេបងប្អូនណាទិញកាហ្វេរួចហើយក៏យើងចូលទៅក្នុងណាបានមួយកែវបងប្អូនតោះបងប្អូនដល់លេងជុំខ្ញុំបាទក្នុងហាងហាងលក់ឧបករណ៍ប្រើប្រាស់ជាងគេហៅថាថៃវត្តស្ដុបងប្អូនណាដូចផ្សារចឹងណែតោះបងប្អូនខាងក្នុងមានរបស់របរអីខ្លះទិញមើលជ្រើសរើសរបស់របរប្រើប្រាស់នេះរបស់ជាងភ្នាក់ងានគេគេច្រើនគេរាកទាកណាបងប្អូនភ្នាក់ងានគេគេណែនាំយើងសួរយើងទៅទិញអីរោអីណាបងប្អូនណាមកដល់ហើយខាងក្នុងកនេះអាវសថនសេងមីជាងបានរើសចូលមករើសអាវសថនសេងសម្រាប់ជាងកសាងការប្រើប្រាស់អាវតនសេងរើសទៅគោដូចភ្នំនិយាយបងប្អូនណាច្រើនណាស់រើសតាមចិត្តយក1 2 3ម្នាក់2ម្នាក់2ទៅយើងរើសអាវសថនសេងបានម្នាក់2ម្នាក់2ទៅក៏យើងត្រូត្រឹបជើងបងប្អូនណាហើយនោះក៏នោះទៅរោត្រឹបជើងមុនថាអត់ត្រឹបជើងទៅទិញត្រឹបជើងនេះមានគ្រប់បែបគ្រប់យ៉ាងគ្រប់ម៉ូដណាមួយ1000ក៏មាន700ក៏មាន500ក៏មាន400ក៏មានតាមធឺតាមម៉ូដណាបងប្អូននេះបានរើសរូទំនើបជើងនៅជៀបកលែងស្ថនផ្សេងនេះឧបករណ៍គេជាងបានលោទំនើបជើងពាក្យលេខអីទំនើបជើងច្រើនណាស់ដែលគេថាពាក្យអាថ្មីក៏ផ្លេចអាចាស់នៅត្រោបានទីបានអាថ្មីក៏ផ្លេចអាចាស់នោះទុកអាត្រឹបជើងទឿនឲ្យគេទៅយកទៅកង់ទៅគិតលុយឲ្យគេទៅពាក្យតនុយទៅរមុំហើយគេយកទៅគេថារមុំហើយនេះរមុំហើយនេះក៏អាវនោះក៏រើសនឹបជើងរួចក៏រើសអាវរួចហើយគិតលុយរួចហើយក៏ចេញត្រួតឡានបងប្អូនណាឡានយើងនៅក្រៅបានរួចហើយអរគុណច្រើនពុកម៉ែបងប្អូនផ្ញើជួយ like ជួយ share ផងណាដើម្បីបានវីដេអូក្រោយៗទៀតណាការ shopping ខ្ញុំបាទក៏មាន